សន្និបាតបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2019និងលើកទិសដៅការងារបន្តឆ្នាំ2020របស់រដ្ឋបាលខេត្តនិងក្រមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តពោធិ៍សាត់ដែលបានដំណើរការអស់រយៈពេល2ថ្ងៃកន្លងមកនេះបានប្រារព្ធពិធីបិទនាព្រឹកថ្ងៃទី26ខែកុម្ភៈឆ្នាំ2020ក្រោមអធិបតីភាពអាយដាមស៊ុយសែមរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលនិងជាប្រធានក្រមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តពោធិ៍សាត់អាយដាមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានមានប្រសាសន៍ថាវត្តមានរបស់អាយដាមស៊ុយសែមក្នុងពិធីបិទអង្គសន្និបាតនេះពេលនេះពិតជាបានលើកទឹកចិត្តដល់ថ្នាក់ដឹកនាំខេត្តមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋទូទាំងខេត្តពោធិ៍សាត់ក្នុងអង្គសន្និបាតនេះរដ្ឋបាលខេត្តបានរៀបចំមានធ្វើបទអន្តរាគមន៍តាមវិស័យជំនាញនិងបានជ្រើសរើសយកប្រធានបទសំខាន់ៗចំនួន6មកធ្វើបទអន្តរាគមន៍រួមមានបទអន្តរាគមន៍របស់មន្ទីរធនធានទឹកនិងអូតូនីយមស្ដីពីការគ្រប់គ្រងទឹកនិងសហគមន៍កសិករប្រើប្រាស់ទឹកមន្ទីរកសិកម្មស្ដីពីវិធានការទប់ស្កាត់ការបង្ក្រាបបទល្មើសនេសាទនិងព្រៃឈើខុសច្បាប់មន្ទីររៀបចំដែនដីនគរូបនីយកម្មសំណង់និងសុរិយោដីស្ដីពីយន្តការដោះស្រាយវិវាទដីធ្លីក្រៅប្រព័ន្ធតុលាការមន្ទីរបរិស្ថានស្ដីពីវិធានការទប់ស្កាត់ការរុករានទន្ទ្រានយកដីរដ្ឋខុសច្បាប់ក្នុងតំបន់ការពារធនធានធម្មជាតិមន្ទីរសុខាភិបាលស្ដីពីការផ្ដល់សេវាសាធារណៈគំរូក្នុងវិស័យសុខាភិបាលនៅមន្ទីរពេទ្យបង្អែកស្រុកបាកាននិងបទអន្តរាគមន៍របស់ស្នងការដ្ឋាននគរបាលខេត្តស្ដីពីវិធានការបង្ការការពារសុវត្ថិភាពចរាចរណ៍ផ្លូវគោកនិងការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពចំណែកក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តពោធិ៍សាត់បានរៀបចំវេទិកាទូទាំងខេត្តចំនួន11លើកបានទទួលសំណើពីប្រជាពលរដ្ឋចំនួន182ករណីសំណូមពរ149ករណីកង្វល់ចំនួន27ករណីនិងទំនាស់18ករណីសរុបមានចំនួន376ករណីបានដោះស្រាយចំនួន 49.77% និងកំពុងដោះស្រាយ 26.59%អាយដាមស៊ុយសែមរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តពោធិ៍សាត់បានកោតសរសើរនឹងវិយតម្លៃខ្ពស់ចំពោះឋានៈដឹកនាំខេត្តនិងក្រុមការងារចុះមូលដ្ឋានដែលបានខិតខំធ្វើការងារអស់ពីកម្លាំងកាយចិត្តដើម្បីបម្រើប្រជាពលរដ្ឋនិងអភិវឌ្ឍខេត្តឲ្យមានការរីកចម្រើនអាយដាមបានដាក់ទិសដៅបន្តចុះរៀបចំវេទិកាសាធារណៈនៅតាមមូលដ្ឋាននិងជួបប្រស្រ័យជាមួយនឹងបងប្អូនប្រជាពលរដ្ឋក្តាប់បាននៅសំណុំពរការលំបាក់និងសេចក្តីត្រូវការផ្សេងផ្សេងបន្តជំរុញការអនុវត្តច្បាប់ផ្ដល់សេវាសាធារណៈនិងគោលនយោបាយភូមិឃុំមានសុវត្ថិភាពជំរុញឲ្យមានការដោះស្រាយនិងបញ្ហាប្រឈមនានាដែលជាសេចក្តីត្រូវការរបស់បងប្អូនប្រជាពលរដ្ឋជាមួយគ្នានេះអាយដាមស៊ុយសែមសូមឲ្យជួយទប់ស្កាត់ភ្លើងព្រៃឆេះជញ្ជ្រាំងស្រូវដែលអាចរាលដាលដល់ផ្ទះប្រជាពលរដ្ឋបង្កហានិភ័យផ្សេងផ្សេងបែងចែកការប្រើប្រាស់ទឹកតាមឃុំឲ្យបានត្រឹមត្រូវជៀសវាងមានទំនាស់គ្នាសន្សំថវិការបស់មូលនិធិឃុំក្នុងមួយឆ្នាំជីកស្រះធំឲ្យបានមួយគ្រប់ឃុំដើម្បីដំកល់ទឹកទុកសម្រាប់ប្រើប្រាស់រួមគ្នាក្រុមការងារនិងមន្ត្រីរាជការត្រូវដាំដើមឈើអមតាមផ្លូវមួយឆ្នាំឲ្យបានមួយដើមក្នុងមួយអ្នកដូចជាដើមបេងក្រញូងឈើទាលនិងធ្នង់ជាដើមរកដីសម្រាប់បង្ហូរទឹកស្អុយនិងកន្លែងចាក់សំរាមឲ្យបានធំដើម្បីកុំឲ្យប៉ះពាល់អនាម័យបរិស្ថាននិងសុខភាពរបស់ប្រជាពលរដ្ឋដោយឡែកមន្ទីរទេសចរត្រូវរៀបចំតាមរមណីយដ្ឋានឯមួយនេះមួយឲ្យបានល្អដើម្បីទាក់ទាញភ្ញៀវទេសចរមកលេងកំសាន្តឲ្យបានកាន់តែច្រើនពីមួយឆ្នាំទៅមួយឆ្នាំក្នុងឱកាសនោះក៏បានបំពាក់មេដាយការងារដើម្បីជាការលើកទឹកចិត្តដល់មន្ត្រីរាជការដែលបានខិតខំបម្រើការងារជូនរាជរដ្ឋាភិបាលកន្លងមកនេះផងដែរ។